នៅក្នុងហ្នឹងគឺគេដាក់ភេសូកូឡាសូកូឡាសូកូឡាសួស្តីបងប្អូនបងប្អូនគ្នាបាទថ្ងៃនេះដែរខ្ញុំបាទមានវីដេអូថ្មីមួយបាទយើងនេះយើងនឹងធ្វើ challenge ញ៉ាំនំបងប្អូនគ្នាបាទនេះនំបាទយើងមាននំ3ប្រភេទបាទហើយនេះគឺជានំក្តាមបាទអានេះគឺយើងរំលឹកនៅអតីតកាលរបស់យើងកាលនៅពីក្មេងអានេះនំក្តាមបាទនំក្តាមខ្ញុំជឿជិតជាងគេកាលនៅពីក្មេងក្មេងហើយវាមានរសជាតិវាគឺរឿងប្រៃបន្តិចបាទហើយនេះគឺជានំនំកាត់ស្គាល់ដែរបាទដាក់ទៅក្នុងនំស្អីទេបើនំនេះចេញថ្មីហើយនេះគឺជានំបារាំងបាទនំបារាំងតោះមកខាត់ពេលយូរតាមដានវីដេអូរបស់គ្នាបាទអេនេះគឺចំណំបាទហៅតោះចាំលងភ្លក់នំរបស់គ្នាបាទគឺមានរសជាតិប្រៃប្រៃតិចតិចបាទช็อกโกแลตนะข้างข้างมันคือจะสกลาของสกลาของข้างงามเมนูจุดอุ้ยมันเศร้ามันเศร้าWe'll go
ខ្ញុំព្រក់នំរាំងម្ដងអើអឺមនៅក្នុងនឹងគឺគេដាក់ភេសជ្ជៈសូកូឡាសូកូឡាសូកូឡាអឺអូនេះគឺដាក់ដាក់គោវិញនេះគឺទៅដាក់គោនៅក្នុងនេះតែខ្លាំងដូចបួអញ្ចឹងញ៉ាំដើម្បីរំលឹកអនុស្សាវរីយ៍ចាស់ដែលការធ្លាប់នៅពីក្មេងៗគឺចិត្តញ៉ាំអានំអញ្ចឹងប្រៃប្រៃអូវាឆ្ងាញ់បាទអរគុណច្រើនបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទហើយបើពេញចិត្តកុំភ្លេចចុច like ចុច subscribe អ្នកដែលទាំង subscribe ហើយកុំភ្លេចចុច share ចែករំលែកដល់មិត្តភ័ក្តិឬក៏អ្នកអតីតបានគេផងបាទអរគុណច្រើនជម្រាបលាបាយបាយ